អ្នកនាំពាក្យសិទ្ធិវិមានបានទទួលស្គាល់ការពីថ្ងៃប្រហោះថាអ្នកស្រីបានដឹងជាដំបូងដូចជាប្រជារាស្ត្រអាមេរិកកាំងដែរកាលពីយប់ថ្ងៃពុធថាលោកប្រធានាធិបតីដូណាល់ត្រាំបានសងប្រាក់មេធាវីលោកសម្រាប់ការបង់ប្រាក់ឲ្យស្ត្រីម្នាក់ដែលសម្ដែងក្នុងខ្សែគុណអាហារភាពហើយការសងប្រាក់នេះបានធ្វើនៅមុនការបោះឆ្នោតកាលពីឆ្នាំ2016អ្នកស្រីសារ៉ាហកប៊ីសិនដឺសបាននិយាយនៅក្នុងសន្និសីទកាសែតជាធម្មតាផ្សាយតាមទូរទស្សន៍ថាការដឹងអំពីរឿងនេះជាដំបូងរបស់ខ្ញុំគឺនៅក្នុងសេចក្តីសុភាសកាលពីយប់មិញការយ៉ាល័យព័ត៌មានរបស់សេបមីមានមិនបានសម្របសម្រួលជាមួយក្រុមអ្នកច្បាប់របស់លោកប្រធានាធិបតីអំពីយុទ្ធសាស្ត្រខាងផ្លូវច្បាប់ទេអ្នកស្រីហកប៊ីសិនដឺសបានត្រូវឆ្លឹកសួរអំពីថាតើអ្នកស្រីនិយាយកុហកឬមិនបានត្រូវប្រាប់ឲ្យដឹងអំពីរឿងនេះនៅពេលអ្នកស្រីបាននិយាយប្រាប់ពួកអ្នកកសាត់នៅពេលមុនថាលោកប្រធានាធិបតីមិនបានដឹងអំពីការបង់ប្រកាសនេះឡើយអ្នកស្រីបានឆ្លើយតបថាខ្ញុំបានផ្ដល់ព័ត៌មានល្អបំផុតដែលខ្ញុំមាននៅពេលនោះអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington លោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិបានធ្វើការអំពាវនាវជាថ្មីនៅថ្ងៃសុក្រនេះឲ្យប្រជារាស្ត្រខ្មែរគំទឹកបោះឆ្នោតបើគណៈបកសង្គ្រោះជាតិមិនបានចូលរួមប្រគល់ប្រជែងទេនៅក្នុងសារជាវីដេអូបង្ហោះតាមទំព័រ Facebook លោកសំរងស៊ីចាត់ទុកថានេះគឺជាទម្រង់មួយនៃការតវ៉ាអហិង្សាដែលប្រទេសនានាធ្លាប់បានប្រើប្រាស់ដោយជោគជ័យលោកបានលើកឧទាហរណ៍សម្ដៅលើការតស៊ូអហិង្សារបស់វីរៈបុរសជាតិឥណ្ឌាគឺលោកមហាត្មាហ្គាន់ឌីដែលប្រឆាំងនឹងការគ្រប់គ្រងរបស់ចក្រភពអង់គ្លេសរហូតបានទទួលជាជំនះក្នុងឆ្នាំ1947លោកសំរងស៊ីក៏បានរិះគន់គណបកដែលចូលរួមក្នុងការបោះឆ្នោតខាងមុខថាគ្រាន់តែកេងចំណេញពីអវត្តមានរបស់គណបកសង្គ្រោះជាតិប៉ុណ្ណោះនឹងជាការលំអឆាលខុនរបស់គណៈបកកាន់អំណាចហើយពួកគេប្រៀបដូចជាសត្វអំពិលអំពែកដែលបញ្ចេញភ្លើងភ្លឹបភ្លែតភ្លឹបភ្លែតពេលបោះឆ្នោតហើយបាត់ទៅវិញនៅពេលបន្ទាប់ពីការបោះឆ្នោតបានបញ្ចប់ប្រទេសកម្ពុជាគ្រងនឹងរៀបចំការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដាខាងមុខនេះរីឯដំណើរការចុះឈ្មោះគណៈបកនយោបាយបានចាប់ផ្ដើមចាប់តាំងពីថ្ងៃទី30ខែមេសាហើយនឹងបញ្ចប់នៅថ្ងៃទី14ខែឧសភាខាងមុខនេះវិបត្តិនយោបាយនៅក្នុងប្រទេសកម្ពុជាបានកើតមានឡើងក្រោយពីអាជ្ញាធរកម្ពុជាសម្រុកចូលចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិកាលពីដើមខែកញ្ញាពីបទក្បត់ជាតិហើយតុលាការកំពូលរបស់របបគ្រប់គ្រងហ៊ុនសែនបានសម្រេចរំលាយគណៈបក្សប្រឆាំងដ៏ធំនេះកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំមុនបច្ចុប្បន្ននេះលោកសំរងស៊ីកំពុងរស់នៅនិរទេសខ្លួនក្នុងប្រទេសបារាំងនៅពេលមានការប្រងព្រឹត្តរៀបចំសម្រាប់ឲ្យប្រធានាធិបតីសហរដ្ឋអាមេរិកនិងមេដឹកនាំកូរ៉េខាងជើងធ្វើជំនួបកម្ពុជាប្រវត្តិសាស្ត្រមួយពួកសកម្មជននិងពួកអ្នកបង្រៀននិងអ្នកស្រាវជ្រាវនៅក្នុងសាកលវិទ្យាល័យបានសុំដល់លោកដូណាល់ត្រាំកុំឲ្យលះបង់សិទ្ធិមនុស្សដើម្បីសម្រេចការធ្វើមិនឲ្យមានអាវុធបរមាណូនៅក្នុងឧបទ្វីបកូរ៉េលោកគូអ៊ីឈីរ៉ូលីហ្សូកាជាពលរដ្ឋជប៉ុនម្នាក់ដែលម្ដាយលោកបានត្រូវចាប់ពង្រត់ទៅកាន់ប្រទេសកូរ៉េខាងជើងនៅពេលលោកជាទីរុបាននិយាយប្រាប់ការប្រជុំមួយរបស់អង្គការសហប្រជាជាតិអំពីបញ្ហាចាប់ពង្រត់ថារហូតមកដល់ថ្ងៃនេះមានការយកចិត្តទុកដាក់ច្រើនលើការគម្រាមកំហែងប្រឆាំងនឹងសន្តិភាពដូចជាការពិសោធន៍បរមាណូនិងការបាញ់បង្ហោះកំជួតមីស៊ីលដោយកូរ៉េខាងជើងជាដើមក៏ប៉ុន្តែយើងមិនត្រូវភ្លេចទេថាបញ្ហាចាប់ពង្រត់មនុស្សធ្វើឲ្យជីវិតមនុស្សថិតនៅក្រោមការគំរាមកំហែងដែរជាការមិនអាចធ្វើបានទេដែលថាទំនុននៃជីវិតមនុស្សស្រាលជាងអាវុធបរមាណូនិងកំជួតមីស៊ីលនោះលោកកាត់ស៊ូណូរុកាតូរដ្ឋមន្ត្រីទទួលបន្ទុកបញ្ហាចាប់ពង្រត់មនុស្សនៃប្រទេសជប៉ុនបានមានប្រសាសន៍ថាក្នុងបរិបទនៃជំនួបកំពូលក្នុងពេលខាងមុខនេះរវាងសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងជើងវាជាការមានសារៈសំខាន់ដែលសហរដ្ឋអាមេរិក
ប្រទេសកូរ៉េខាងជើង អលោកអ្នកនាងជាទីមេត្រីជាបន្តបន្តទៅទៀតនេះ ហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំយើងមានសេចក្តីរាយការណ៍អំពីការស៊ើបអង្កេតរបស់អាមេរិកធ្វើឲ្យជនភៀសខ្លួនភូមិមាព្រួយបារម្ភអលោកអ្នកនាងកំពុងតែស្ដាប់នឹងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានីវ៉ាស៊ីនតោនមានការខ្វែងគំនិតគ្នារវាងគណៈបកតូចតូចដែលមានប្រភពចេញពីក្រុមគណៈបកប្រឆាំងទៅលើការបោះឆ្នោតជាតិនៅខែកក្កដាខាងមុខនេះគណៈបកភ្លើងទៀនដែលជាអតីតគណៈបកសំរងស៊ីបានប្រកាសច្រានចោលការបោះឆ្នោតនិងអំពាវនាវឲ្យមានការដោះស្រាយវិបត្តិនយោបាយក៏ប៉ុន្តែគណៈបកពីផ្សេងទៀតដែលមានមួយជារបស់កូនប្រុសអតីតសមាជិកព្រឹទ្ធសភាគណៈបកប្រឆាំងបានថ្លែងគាំទ្រការបោះឆ្នោតខែកក្កដានិងបាន កោតទោសចលនាសង្គ្រោះជាតិរបស់លោកសំរងស៊ីដែលគណៈបកទាំងពីរយល់ថាជាចលនាបង្កភាពវឹកវរដល់សង្គមលោកហុលរស្មីនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅគណៈបកភ្លើងទៀនដែលធ្លាប់គ្រប់គ្រងដោយលោកសំរងស៊ីបានប្រកាសពហិការមិនចូលរួមការបោះឆ្នោតខែកក្កដាខាងមុខនេះគណៈបកទើបបង្កើតថ្មីចំនួន2ដែលមានមួយជារបស់កូនប្រុសលោកគង់គំ អតីតសមាជិកព្រឹទ្ធសភាគណៈបកប្រឆាំងបានថ្កោលទោសលោកសំរងស៊ីថាបានកំពុងបង្កចលាចលមុនការបោះឆ្នោតនេះបើយោងតាមសេចក្តីប្រកាសដាច់ដោយឡែករបស់គណៈបកទាំងនេះដែល VOA បានទទួលក្រៅពីការប្រកាសមិនចូលរួមការបោះឆ្នោតថ្ងៃទី 29 ខែកក្កដាឆ្នាំ 2019 គណៈបកភ្លើងទៀនអតីតគណៈបកសំរងស៊ីនិងជាស្ថាបនិកគណៈបកសង្គ្រោះជាតិក៏បានទាមទារឲ្យមានការដោះស្រាយវិបត្តិនយោបាយដើម្បីធានាឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលឆ្លុះបញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរគណៈបកឆន្ទៈរបស់លោកគង់មូនីកាកូនប្រុសពៅរបស់លោកគង់គំអ្នកនយោបាយជើងចាស់របស់គណៈបកសំរងស៊ីនិងគណៈបកមិត្តភូមិយើងរបស់លោកច័ន្ទមុនហននបង្ហាញចំហបញ្ច្រាស់គ្នាជាមួយគណៈ
ឆ្នាំ2018គឺនៅថ្ងៃតែមួយនៃការចេញសេចក្តីប្រកាសរបស់គណៈបកភ្លើងទៀនគណៈបកទាំងពីរនេះបានថ្កោលទោសថាចលនាសង្គ្រោះជាតិដឹកនាំដោយលោកសំរងស៊ីនិងមានគោលបំណងចែកក្តបានព្រមទាំងអំពាវនាវឲ្យប្រជាពលរដ្ឋមិនឲ្យទៅបោះឆ្នោតហើយញុះញង់ឲ្យបង្កើតព្រឹត្តិការណ៍និងការឆាចោលលទ្ធផលនៃការបោះឆ្នោតខាងមុខទាំងគ្មានហេតុផលគឺសុទ្ធតែជាគំនិតអាត្មានិយមជ្រុលរបស់ក្រុមជនល្មើសអំណាចតាមអំពើហិង្សាជាបន្តបន្ទាប់ជាប់មិនដាច់បណ្ដាលឲ្យប្រជាពលរដ្ឋសកម្មជនកម្មកររងគ្រោះគ្រប់យ៉ាងមានជាប់គុកនិងស្លាប់បាត់បង់ជីវិតជំនួសពួកគេជាហោហែមេដឹកនាំគណៈបកទាំងពីរបានសរសេរក្នុងសេចក្តីថ្លែងការណ៍រួមខ្លួនតាមនៃដើមថាគណៈបកយើងខ្ញុំថ្កោលទោសអំពើខ្វះការទទួលខុសត្រូវមូលបង្កាច់បន្ទាបបន្ថោកសិទ្ធិនយោបាយនិងសិទ្ធិពលរដ្ឋដែលក្រោយកិច្ចព្រមព្រៀងទីក្រុងប៉ារីសនិងក្រោមរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានគាំទ្រនិងលើកស្ទួយលទ្ធិប្រជាធិបតេយ្យស្ថិរភាពសន្តិភាពនិងការអភិវឌ្ឍសម្រាប់ប្រទេសនិងប្រជាពលរដ្ឋគ្រប់កលៈទេសៈមេដឹកនាំគណៈបកទាំងគ្នាបន្ថែមដោយបដិសេធទាំងស្រុងចំពោះការប្រមាថនិងផែនការខ្មៅងងឹតរបស់លោកសំរងស៊ីនិងក្រុមស្រ័យឃ្លានអំណាចតាមអំពើហិង្សាស្រ័យឃ្លានសោកនាដកម្មនិងវិនាសកម្មចំពោះប្រទេសកម្ពុជានិងប្រជាពលរដ្ឋខ្មែរដើម្បីតែខ្លួនឯងនិងក្រុមខ្លួនVOA ព្យាយាមសំការអធិប្បាយបន្ថែមពីលោកគង់មូនីកាតំណាងគណៈបច្ឆន្ទៈខ្មែរតែទូរស័ព្ទលោករួលគ្មានអ្នកទទួល VOA ក៏មិនទាន់អាចតាក់ទងលោកច័ន្ទប៊ុនហនប្រធានគណៈបកមេតភូមិយើងបានដែរលោកទីវណ្ណុលប្រធានគណៈបកភ្លើងទៀនមិនដឹងច្បាស់ថាសេចក្តីថ្លែងការណ៍របស់គណៈបច្ឆន្ទៈខ្មែរនិងគណៈបកមួយផ្សេងទៀតមានចេតនាបែបណានោះឡើយគាត់ដែលគាត់ចង់ធ្វើការតិចទៀនចំពោះគាត់ចង់បានលេងអ្នកប្រជាធិបតេយ្យគ្រប់គ្រងគាត់គាត់ត្រូវតែ
វាយប្រហារគូបដិបៈរបស់គាត់ហ្នឹងអានេះវាជារឿងធម្មតានៅក្នុងអ្នកប្រជាធិបតេយ្យទេប៉ុន្តែការសម្រេចចិត្តគឺជាពលរដ្ឋលោកជាអ្នកសម្រេចចិត្តជាអ្នកធ្វើការវាតម្លៃទៅលើពាក្យពេចន៍របស់គាត់ដែលគាត់បាននិយាយទាំងអស់នោះអាហ្នឹងទុកឲ្យពលរដ្ឋលោកធ្វើការសម្រេចចិត្តចុះណាលោកទាវវណ្ណុលថ្លែងបន្ថែមថាការអធិប្បាយទាំងអបាលមានរបស់គណៈបច្ឆន្ទៈខ្មែរនិងគណៈបកមួយផ្សេងទៀតដែលលោកមិនធ្លាប់ស្គាល់នោះនឹងមិនអាចធ្វើឲ្យមានការកើនឡើងនៃការគ្រប់គ្រងដល់អ្នកប្រជាធិបតេយ្យនោះឡើយអ្វីដែលគាត់បាននិយាយខ្ញុំចំពោះខ្ញុំគិតថាវាមិនមានផលប្រយោជន៍អ្វីសម្រាប់អ្នកប្រជាធិបតេយ្យទេជាពិសេសគឺអង្គការមួយចំនួនដែលគេធ្វើការសង្កេតការនៅក្នុងប្រទេសកម្ពុជាយើងក៏ដូចជាមតិអន្តរជាតិមួយចំនួនដែលខ្ញុំនិយាយអង្គការមិននេះគឺជាអង្គការរបស់អង្គការសហជីពដូចជាអ្នកស្រីរ៉ូណាស្មីតដែលគាត់បានធ្វើសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី30ខែមេសាអញ្ចឹងណាកាលពីថ្ងៃទី30ខែមេសាអ្នកស្រីរ៉ូណាស្មីតនារីការពិសេសរបស់អង្គការសហប្រជាជាតិបានបន្តឃ្លាំមើលការវិវត្តស្ថានភាពសិទ្ធិមនុស្សនឹងនយោបាយកម្ពុជាយ៉ាងដិតដល់នោះបានថ្លែងតាមសេចក្តីប្រកាសព័ត៌មានមួយថាការបោះឆ្នោតនៅពេលខាងមុខគឺជាការបោះឆ្នោតមិនពិតប្រាកដប្រសិនបើគណៈបកប្រឆាំងដ៏ធំមួយត្រូវបានផាត់ចេញពីបញ្ជីឈ្មោះបោះឆ្នោតអ្នកស្រីក៏បានស្នើឲ្យរដ្ឋាភិបាលដោះលែងមេដឹកនាំគណៈបកប្រឆាំងដែលកំពុងជាប់ឃុំជាបន្ទាន់និងលុបចោលការហាមឃាត់សមាជិកគណៈបកប្រឆាំងក្នុងការចូលរួមការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018គណៈបច្ឆន្ទៈខ្មែររបស់លោកគង់មូនីកាបានរងការរិះគន់ពីក្រុមមន្ត្រីគណៈបកប្រឆាំងសង្គ្រោះជាតិដែលត្រូវបានរំលាយតាមអំណាចសាលាការតុលាការកំពូលកាលពីឆ្នាំមុនបន្ទាប់ពីលោកគង់មូនីកាបានប្រកាសអំពាវនាវសុំស្នាមមេដៃប្រជាពលរដ្ឋដើម្បីបង្កើតគណៈបកនេះឲ្យចេញជារូបរាងទាន់ពេលដើម្បីចូលរួមការបោះឆ្នោតនៅខែកក្កដាខាងមុខលោកបានលើកឡើងផងដែរថាស្ថិតក្នុងស្ថានភាពដ៏ស្មុគស្មាញតាំងតែនៅពេលបច្ចុប្បន្នលោកមិនមានការរំពឹងថាគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការរំលាយកាលពីឆ្នាំ2017អាចនឹងឈរឈ្មោះសម្រាប់ការបោះឆ្នោតឆ្នាំ2018នេះឡើយលោកម៉ៅមនីវ៉ាន់តំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយចោលធ្លាប់បានឆ្លើយតបទៅនឹងការបង្កើតគណៈបកនយោបាយកាលពីពេលកន្លងមកថាជាសិទ្ធិរបស់បុគ្គលប៉ុន្តែលោកសង្កត់ធ្ងន់ថាការបង្កើតគណៈបកនយោបាយថ្មីដោយមានភ្ជាប់ជាមួយគណៈបកសង្គ្រោះជាតិគឺជាការក្បត់នឹងឆន្ទៈរបស់ប្រជាពលរដ្ឋដែលនៅគិតថាគណៈបកសង្គ្រោះជាតិកំពុងមានជីវិតក្នុងចិត្តរបស់ពួកគេគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគជបបានប្រកាសទទួលចុះបញ្ជីឈ្មោះគណៈបកនយោបាយនិងបេក្ខជនជាផ្លូវការសម្រាប់ការបោះឆ្នោតសភាកាលពីថ្ងៃទី30ខែមេសាបន្ទាប់ពីការប្រកាសនោះភ្លាមមានគណៈបកជាច្រើនបានស្វាស្វែងទំនាក់ទំនងជាមួយស្ថាប័នបោះឆ្នោតនេះសម្រាប់ការចុះបញ្ជីគណៈបកតូចធំមួយចំនួនបានចុះបញ្ជីរួចរាល់ដែលក្នុងនោះមានគណៈបកយុវជនកម្ពុជាដែលស្នើឲ្យក្រសួងមហាផ្ទៃប្តឹងរំលាយគណៈបកប្រឆាំងនិងគណៈបកប្រជាជនកម្ពុជាដែលបានគ្រប់គ្រងប្រទេសកម្ពុជាជាង40ឆ្នាំមកនេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA 3ឧសភាម្សិលមិញនេះគឺជាទិវាសេរីភាពសារព័ត៌មានពិភពលោកមួយរយៈចុងក្រោយនេះសេរីភាពសារព័ត៌មាននៅកម្ពុជាបានធ្លាក់ចុះខ្លាំងគួរឲ្យកត់សម្គាល់ដោយសារមានការបិទប្រព័ន្ធផ្សព្វផ្សាយការចាប់ខ្លួនអ្នកកាសែតនិងការចោទប្រកាន់អ្នកកាសែតរហូតដល់ភៀសខ្លួនទៅក្រៅប្រទេសក្នុងស្ថានភាពនយោបាយដ៏អាក្រក់និងស្ថានភាពសារព័ត៌មានមិនល្អបែបនេះអ្នកកសែតបានលើកឡើងពីការភ័យខ្លាចក្នុងការរាយការណ៍ព័ត៌មាននិងការព្រួយបារម្ភរបស់ក្រុមគ្រួសារផងដែរលោកសុនរិននៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅខណៈដែលពិភពលោកប្រពៃទិវាសេរីភាពសារព័ត៌មាន3ឧសភាអ្នកកសែតខ្មែរមួយចំនួនហាក់ដូចជាមិនរីករាយនឹងការប្រារព្ធនេះទេដោយសារពួកគេកំពុងតែជួបបញ្ហាប្រឈមក្នុងនោះមានការរឹតបន្តឹងភាពភ័យខ្លាចនិងការឃ្លាំមើលពីកម្លាំងសមត្ថកិច្ចនៅតាមមូលដ្ឋានស្ថានភាពនេះកើតឡើងក្រោយមានការបង្ក្រាបទៅលើគណៈបកប្រឆាំងដ៏ធំគឺគណៈបកសង្គ្រោះជាតិនិងប្រព័ន្ធផ្សព្វផ្សាយចាប់តាំងពីខែកញ្ញាឆ្នាំមុនមិនតែប៉ុណ្ណោះក្រុមគ្រួសាររបស់អ្នកកសែតក៏មានការព្រួយបារម្ភអំពីសុវត្ថិភាពរបស់អ្នកកសែតផងដែរប្រធានបទនៃទិវាសេរីភាពសារព័ត៌មានពិភពលោកឆ្នាំនេះនិយាយអំពីក្លំមើបុគ្គលមានអំណាចសារព័ត៌មានយុត្តិធម៌និងនីតិរដ្ឋកាលពីឆ្នាំ2017នៅពេលកម្ពុជាមានស្ថានភាពនយោបាយតានតឹងក្នុងនោះមានការចាប់ខ្លួនមេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកកឹមសុខា
និងការរំលាយគណៈបកប្រឆាំងដ៏ធំក៏មានការបិទប្រព័ន្ធផ្សព្វផ្សាយមួយចំនួនក្នុងពេលជាមួយគ្នាដូចជាកាសែត The Cambodia Daily និង Visu Asia Serai ក្រោយមកមានការចាប់ខ្លួនអ្នកយកព័ត៌មានរបស់ Visu Asia Serai 2នាក់ដែលពួកគេរងការចោទប្រកាន់ពីការផ្ដល់ព័ត៌មានឲ្យបរទេសនិងបន្ទាប់មករងការចោទប្រកាន់ពីការផលិតវីដេអូអាហារភៀសរបាយការណ៍ថ្មីរបស់អង្គការអ្នករាយការណ៍ព័ត៌មានគ្មានព្រំដែនដែលត្រូវបានចេញផ្សាយកាលពីពេលថ្មីៗនេះបង្ហាញថាប្រទេសកម្ពុជាត្រូវបានដាក់ក្នុងលំដាប់លេខ142ក្នុងចំណោម180ប្រទេសដែលសេរីភាពសារព័ត៌មានស្ថិតនៅក្នុងការធ្លាក់ចុះមួយយ៉ាងខ្លាំងគឺធ្លាក់ចុះ10ថ្នាក់ដែលជាការធ្លាក់ចុះមួយដ៏ច្រើននៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកវិសុសំឡេងប្រជាធិបតេយ្យ VOD ដែលតែងតែរិះគន់រដ្ឋាភិបាលក៏ត្រូវបានស្ថានីយ៍វិសុតូចៗឈប់ជួលម៉ោងឲ្យផ្សព្វផ្សាយផងដែរដោយពុំមានការបញ្ជាក់មូលហេតុការនេះបណ្ដាលឲ្យស្ថាប័នព័ត៌មានមួយនេះអាចផ្សាយបានតែតាមទំព័រ Facebook របស់ខ្លួនដែលមានអ្នកចុច Like ប្រមាណ900,000នាក់អ្នកយកព័ត៌មានរបស់វិសុ VOD លោកប៉ៅមេតាមានប្រសាសន៍ថាការរាយការណ៍មិនដូចមុននោះទេគឺរឿងរសើបមួយចំនួនត្រូវបានរក្សាទុកមិនធ្វើនាពេលនេះលោកប៉ៅមេតាអាយុ34ឆ្នាំដែលបានបម្រើការឲ្យស្ថាប័ន VOD ជិត10ឆ្នាំមកហើយមានប្រសាសន៍ថាក៏ពិតបរមដែរគិតថាស្ថាប័នមានហានិភ័យច្រើនពួកគាត់យើងមើលផ្លូវច្បាប់ហាក់ដូចជាគិតថាវាមិនប៉ះពាល់អញ្ចឹងឯងប៉ុន្តែគិតថាវាអាចមានហេតុផលនយោបាយអីខ្លះផ្សំជាងបរមឡើយប៉ះពាល់ស្ថាប័នដែរភ្លាមៗស្ថិតក្នុងស្ថានភាពបែបនេះលោកប៉ៅមេតាក៏ត្រូវបានក្រុមគ្រួសារនិងមិត្តភ័ក្តិណែនាំឲ្យប្រុងប្រយ័ត្នក្នុងការសរសេរព័ត៌មាននិងអ្នកខ្លះទៀតឲ្យដូរការងារតែម្ដងពួកខ្ញុំខ្ញុំគាត់ប្រាប់ថាសេហ្នឹងឲ្យចែកចែងថាសុំឲ្យចាត់ចែងខ្លួនខ្លះយើងប៉ះពាល់អញ្ចឹងហើយមិត្តទាំងមិត្តភ័ក្តិក៏គាត់លើកឡើងផ្នែកផែននេះដែរហើយអ្នកខ្លះទៀតក៏គាត់ស្នើឲ្យយើងឈប់តែម្ដងគាត់ថាគួររើសជំរើសការងារឲ្យផ្សេងលោកប៉ៅមេតាបានបន្ថែមទៀតថារហូតមកដល់ពេលនេះប្រភពព័ត៌មានជាពិសេសអ្នកវិភាគអ្នកស្រាវជ្រាវនិងមន្ត្រីសង្គមស៊ីវិលលែងផ្ដល់ការសម្ភាសដូចមុនទៀតហើយដោយសារពួកគេមានភាពភ័យខ្លាចដោយសារកម្ពុជានឹងរៀបចំការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខលោកប៉ៅមេតាយល់ថាស្ថានភាពប្រព័ន្ធផ្សព្វផ្សាយនឹងមិនប្រសើរនោះទេភាគច្រើននៃប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាត្រូវបានគ្រប់គ្រងដោយផ្ទាល់ឬដោយប្រយោលដោយរដ្ឋាភិបាលរបស់គណបកប្រជាជនកម្ពុជាសារព័ត៌មានទាំងនោះមិនមានសេរីភាពច្រើនក្នុងការរាយការណ៍ព័ត៌មានដែលរីគុណរដ្ឋាភិបាលនិងអ្នកមានអំណាចនោះទេមានតែស្ថាប័នព័ត៌មានតិចតួចប៉ុណ្ណោះរួមមានវិទ្យុសំឡេងសហរដ្ឋអាមេរិក VOA និងកាសែតភ្នំពេញប៉ុស្តិ៍ដែលហ៊ានរីគុណរដ្ឋាភិបាលនិងបន្តការរាយការណ៍របស់ខ្លួននាពេលបច្ចុប្បន្ននេះបើទោះស្ថិតក្នុងស្ថានភាពលំបាកមួយលោកផាក់សៀងលីអ្នកយកព័ត៌មានឲ្យកាសែតភ្នំពេញប៉ុស្តិ៍មានប្រសាសន៍ថាស្ថានភាពសារព័ត៌មានអាក្រក់នេះមានទំនាក់ទំនងនឹងស្ថានភាពនយោបាយគឺនៅពេលនយោបាយមិនល្អសារព័ត៌មានក៏ត្រូវគៀបសង្កត់ផងដែរលោកយល់ថាស្ថានភាពនយោបាយបែបនេះគឺមិនសូវល្អសម្រាប់សារព័ត៌មានដែលរីគុណរដ្ឋាភិបាលតាមពិតក្នុងអំឡុងពេលហ្នឹងវាអត់មានអ្នកណាទៅមហាមខត់យើងមិនអោយរៀបការពីការងាររបស់យើងទេប៉ុន្តែដោយសារតែមើលឃើញថាជាអញ្ចឹងយើងខ្លួនឯងវាខ្លួនឯងដូចជាមានអារម្មណ៍ថាដូចជាដកដៃឬមួយក៏ទៅរៀបការអោយរីគុណខ្លាំងខ្លាំងទៅអស់ពីទំនឹងចិត្តរបស់យើងលោកបានបន្តថាដោយសារស្ថានភាពបែបនេះលោកក៏បានកាត់បន្ថយការចោះទៅយកព័ត៌មាននៅតាមបណ្ដាខេត្តនានាដែលភាគច្រើនលោករាយការណ៍អំពីការកាប់បំផ្លាញព្រៃឈើនិងការនាំចេញឈើទៅក្រៅប្រទេសដោយសារការរាយការណ៍ព័ត៌មានរសើបបែបនេះភរិយារបស់លោកសៀងលីគឺលោកស្រីឈីវហុងអាយុ35ឆ្នាំបានបង្ហាញក្តីបារម្ភអំពីសុវត្ថិភាពប្តីនាពេលបច្ចុប្បន្ននេះដោយសារស្ថានភាពនយោបាយនឹងការបង្ក្រាបលើប្រព័ន្ធផ្សព្វផ្សាយបារម្ភសពគ្រប់ហ្មងមែនថាបារម្ភតិចតួចទេអូនព្រោះគាត់មកយុគក៏យើងភ័យណាសុវត្ថិភាពណាគិតថាឲ្យនឹងសេទៅនឹងគាត់ទៅសេប៉ះអីខ្លះនឹងគិតសពគិតគ្រប់ទៅបើសិនទីគាត់ទៅខែទៀតអូកាន់តែគេងលក់បាក់មិនទៅហើយអង្គុយតែចាំថ្ងៃណាមកវិញស្មានណាមកដល់លោកស្រីបានបន្តថា
លោកស្រីបានស្នើលោកសៀងលីឲ្យបដូរការងារយូរមកហើយតែលោកសៀងលីប្រាប់ថានៅតែស្រឡាញ់ការងារមួយនេះមិនមែនចង់កែទេតោះមកគាត់នឹងចាក់ដូរយូរហើយតាំងពីឆ្នាំទៅមួយសុំខាងមែនទែនតែគាត់ថានឹងជាសំងំចំណូលចិត្តរបស់គាត់គាត់ចូលចិត្តខាងអញ្ចឹងខណៈដែលមន្ត្រីគណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយកាលពីខែវិច្ឆិកាឆ្នាំមុនត្រូវបានឃ្លាំមើលដោយកម្លាំងសមត្ថកិច្ចការរាយការណ៍នៅតាមបណ្ដាខេត្តក៏ត្រូវបានឃ្លាំមើលដោយកម្លាំងសមត្ថកិច្ចផងដែរកាលពីខែមិនិនាក្រុមការងាររបស់ VOA ដែលបានចោះយកព័ត៌មានតាក់ទងនឹងការអភិវឌ្ឍឃុំសង្កាត់នៅក្នុងឃុំចំនួន2ស្ថិតក្នុងស្រុកកំរៀងខេត្តបាត់ដំបងត្រូវបានសមត្ថកិច្ចចោះមកសាកសួរហើយថតរូបអ្នកយកព័ត៌មានជាច្រើនសន្លឹករួចផ្ញើទៅប្រធានរបស់ពួកគេនៅក្នុងឃុំបឹងរាំងនគរបាលឃុំនិងស្រុកសរុបចំនួន4នាក់បានជិះរថយន្តចូលមកក្នុងភូមិខណៈដែលអ្នកយកព័ត៌មាន VOA កំពុងសម្ភាសប្រជាពលរដ្ឋនិងទៅបញ្ចប់ការសម្ភាសអតីតមេឃុំគណៈបកប្រឆាំងពួកគេបានថតការសម្គាល់ខ្លួនរបស់អ្នកយកព័ត៌មាន VOA និងថតរូបរបស់អ្នកយកព័ត៌មានម្នាក់ម្នាក់ផងដែរពួកគេបានសួរអ្នកយកព័ត៌មានអំពីគោលបំណងនៃការចោះយកព័ត៌មាននិងប្រធានបទនៃការសរសេរនគរបាលម្នាក់បាននិយាយថាការសួរនាំនេះដោយសារខ្លាចមនុស្សចម្លែកចូលក្នុងភូមិហើយបោកប្រាស់ប្រជាពលរដ្ឋអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រចាត់ទុកការចោះសាកសួរនិងតាមដានរបស់សមត្ថកិច្ចគឺជារឿងធម្មតាមិនមានអ្វីចម្លែកនោះទេលោកចាត់ទុកថានេះជារឿងល្អទៅវិញទេដោយសារមានកម្លាំងនគរបាលចោះការពារអ្នកកសែតយើងកុំខ្លាចនេះទៅកលបើយើងឲ្យទៅនគរបាលសម្រាប់ការយើងគេខែការពារយើងថាវាមិនមែនជារឿងការងារខ្លាចទេតែសំខាន់របស់យើងមានខ្នងដែរមានតម្លៃខ្នងទៅគេយើងចង់ទៅស្អីបខូចគេទៅយើងទួយរភ័យយើងទៅណាធ្វើអ្នកកសែតកុំខ្លាចទៅការសួរនាំសម្រាប់កិច្ចក្នុងអ្នកកសែតដែលល្អបំផុតនៃការពារសត្វទុកនេះខណៈដែលមានការបិទការិយាល័យរបស់វិសុអាស៊ីសេរីនៅរាជធានីភ្នំពេញអតីតអ្នកយកព័ត៌មានបានលាក់ខ្លួនជាបន្តបន្ទាប់ហើយភាគច្រើនមិនទាន់ត្រឡប់មកការងារជាអ្នកកសែតវិញទេពួកគេមានភាពភ័យខ្លាចកាន់តែខ្លាំងក្រោយមានការចាប់ខ្លួនអ្នកយកព័ត៌មានអាស៊ីសេរី2នាក់លោកមុំមនីរតដែលបានបម្រើការឲ្យវិសុអាស៊ីសេរី75ឆ្នាំមានប្រសាសន៍ថាសប្តាហ៍នេះលោកបានពឹងផ្អែកជីវិតរបស់លោកទៅលើចំការជាង1ហិកតាដែលលោកបានដាំស្វាយនិងក្រូចឆ្មាមួយចំនួនលោកមានប្រសាសន៍ថាលោកចង់ឈប់ពីអាជីពជាអ្នកកសែតមួយរយៈសិនដើម្បីសវត្ថភាពរបស់លោកខ្ញុំចង់រសារភាពស្ងប់ស្ងាត់ខ្លួនឯងចង់ធ្វើជាប្រជាពលរដ្ឋទូចជាប្រជាពលរដ្ឋដូចទៀតចឹងទៅកាលណាបើយើងមិនធ្វើឲ្យកម្មភាពឬក៏យើងមិនលេចធ្លោពេកទេមិនមានការចាប់អារម្មណ៍ព្រៀបពីដើមឈើអញ្ចឹងបើមិនពុះពេកទេបានថាខ្យល់បោះនឹងកើតមិនប៉ះលោកមុំមនីរតអាយុ39ឆ្នាំដែលធ្លាប់ប្រឈមនឹងការគំរាមសម្លាប់តាមទូរស័ព្ទដែរនោះមានប្រសាសន៍ថាលោកបានបំពេញការងារត្រឹមត្រូវតាមវិជ្ជាជីវៈនិងក្រមសីលធម៌សារព័ត៌មានដូច្នេះមិនគួរមានការចោទប្រកាន់ថាវិសុអាស៊ីសេរីជាវិសុញុះញង់នោះទេខ្ញុំនៅតែការពារភាពស្អាតស្អំក្នុងកិច្ចការដែលខ្ញុំបំពេញឲ្យស្ថាប័នអាស៊ីសេរីជាង5ឆ្នាំកន្លងទៅនោះគឺបែបហ្នឹងបាទលោកមុំមនីរតមានប្រសាសន៍ថាកិច្ចការដែលលោកបំពេញកន្លងទៅគឺជាការចូលរួមចំណែកមួយជួយដល់ប្រទេសជាតិនិងការចូលរួមចំណែកឲ្យមានលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សដូច្នេះហើយលោកនៅតែមានអារម្មណ៍អាឡោះអាឡៃចំពោះអាជីពមួយនេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននារិន VOA គេឃើញមានបណ្ណាល័យចល័តតាមរថយន្តក្រុងថ្មីមួយនៅក្នុងទីក្រុងកាប៊ុលប្រទេសអាហ្វហ្គានីស្ថានដែលនេះជាផ្នែកមួយនៃគម្រោងដ៏ទូលំទូលាយមួយដើម្បីជំរុញឲ្យមានការអាននិងអក្ខរកម្មសម្រាប់កុមារនិងក្មេងជំទង់ទូទៅនៅក្នុងទីក្រុងកាប៊ុលលោកសាអ៊ីត50ម៉ៅឌូឌីនៃ VOA រាយការណ៍ពីទីក្រុងកាប៊ុលមកថាអ្នកដែលចង់អានសៀវភៅល្អគឺត្រូវរកមើលរថយន្តក្រុងពណ៌ខៀវលោកភីសុភាដាជួនសេចក្តីប្រែសម្រួលដូចតទៅរថយន្តក្រុងនេះមើលទៅដូចជារថយន្តក្រុងដឹកអ្នកដំណើរអញ្ចឹងប៉ុ
ន្តែតាមបិទរថយន្តនេះដឹកសៀវភៅជាង500ក្បាលសម្រាប់កុមារនិងក្មេងជំទង់ជារៀងរាល់ថ្ងៃរថយន្តក្រុងនេះធ្វើដំណើរតាមផ្លូវនានាក្នុងទីក្រុងកាប៊ុលប្រទេសអាហ្វហ្គានីស្ថានតាំងពីព្រឹកទល់យប់ដោយបើកទ្វារទទួលអ្នកដែលចង់អានសៀវភៅរថយន្តក្រុងនេះជាបណ្ណាល័យចល័តដំបូងបង្អស់នៅក្នុងទីក្រុងកាប៊ុលខ្ញុំសប្បាយចិត្តណាស់ដែលខ្ញុំមកទីនេះអានសៀវភៅបាទជួយឯកមាតមោអត់ follow មករាវានវ៉ាអិនតហរីសមិនគ្មានតែមកទីនេះហើយព្យាយាមស្វែងរកវិធីអភិវឌ្ឍប្រទេសរបស់យើងស្វែងរកវិធីបញ្ចប់សង្គ្រាមនៅក្នុងប្រទេសជាជាងធ្វើជាអ្នកវាយប្រហារអត្តឃាតទោះបីជាមានប្រជាជនជាង5លានអ្នកក៏ដោយទីក្រុងកាបូលមានបណ្ណាល័យតែ12ប៉ុណ្ណោះបណ្ណាល័យចល័តនេះមានសិភៅច្រើនប្រភេទដូចជាកំណាព្យប្រវត្តិសាស្ត្រនិងសិភៅរឿងសម្រាប់កុមារជាដើមបណ្ណាល័យនេះសម្ចតច្រើនកន្លែងនៅទូទាំងទីក្រុងកាបូលនាងហ្វ្រេស្តាការីមគឺជាស្ថាបនិកនៃបណ្ណាល័យចល័តនេះកាពីកុមារខ្ញុំគ្មានលទ្ធភាពប្រើប្រាស់បណ្ណាល័យទេដូច្នេះខ្ញុំសម្រេចចិត្តបង្កើតគម្រោងនេះឡើងនៅពេលកុមារមកអានសិភៅខ្ញុំឃើញថាពួកគេរីករាយនឹងភាពជាកុមាររបស់ពួកគេទោះបីជាក្មេងខ្លះមើលទៅអស់កម្លាំងក៏ដោយក៏ពេលដែលពួកគេចាប់ផ្ដើមអានសិភៅពួកគេសប្បាយចិត្តយើងចង់ឲ្យកុមារមានទឹកមុខពោពេញទៅដោយសុភមង្គលតាមរយៈការអានសិភៅនាងការីមចង់ឲ្យកុមារទាំងឡាយនៅអាហ្វហ្គានីស្ថានស្រឡាញ់ការអានដូច្នេះពួកគេអាចបង្កើតជំនាញវិភាគវែងញែកដើម្បីស្វែងយល់ពីបញ្ហានានាដែលប្រទេសអាហ្វហ្គានីស្ថានកំពុងប្រឈមនេះជាលើកដំបូងដែលបណ្ណាល័យចល័តនេះធ្វើដំណើរនៅទូទាំងទីក្រុងកាប៊ុលហើយគេឃើញមានគម្រោងពង្រីកសេវានេះទៅតាមបណ្ដាខេត្តផ្សេងៗផងដែរពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំភីសុភាដា VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានអន្តរជាតិលើកទី2 VOA មានសេចក្តីរាយការណ៍អំពីការស៊ើបអង្កេតរបស់អាមេរិកធ្វើឲ្យជនភៀសខ្លួនភូមាព្រួយបារម្ភតទៅទៀតនេះលោកឈឹមសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់ជាលើកទី2សហរដ្ឋអាមេរិកហៅការប្រើប្រាស់ lasers ដោយប្រទេសចិននៅក្នុងប្រទេសជីបូទីថាជាការគម្រាមកំហែងពិតប្រាកដលោករដ្ឋមន្ត្រីហិរញ្ញវត្ថុអាមេរិកStephen Mnuchin និយាយក្នុងថ្ងៃនេះថាគណៈប្រតិភូរបស់លោកមានការសន្ទនាគ្នាល្អណាស់ជាមួយពួកមន្ត្រីចិននៅក្នុងទីក្រុងប៉េកាំងមានការជជែកដេញដោលគ្នាខ្លាំងឡើងអំពីការដកក្រុមទាហានអាមេរិកចេញពីប្រទេសកូរ៉េខាងត្បូងតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកចា៎អរគុណសហរដ្ឋអាមេរិកសន្យាថានឹងឲ្យប្រទេសចិនទទួលខុសត្រូវដល់អ្វីដែលពួកមន្ត្រីបរិញ្ញាថាជាការប្រើប្រាស់ lasers ប្រកបដោយគ្រោះថ្នាក់និងគ្មានការប្រុងប្រយ័ត្ននៅជិតមូលដ្ឋានយោធាសហរដ្ឋអាមេរិកមួយកន្លែងនៅក្នុងទ្វីបអាហ្វ្រិកនៅពេលត្រូវសួរអំពីការប្រើប្រាស់ដោយរដ្ឋាភិបាលក្រុងប៉េកាំងនៅ lasers មានកម្លាំងខ្លាំងបាញ់ទៅលើយន្តហោះសហរដ្ឋអាមេរិកហោះពីលើប្រទេសជីបូទីក្នុងប៉ែកខាងកើតនៃទ្វីបអាហ្វ្រិកអ្នកសេសារ៉ាសិនដេសអ្នកនាំពាក្យសិទ្ធិមានបាននិយាយប្រាប់ពួកអ្នកសារព័ត៌មានការពីថ្ងៃប្រហែលថានឹងមានផលវិបាកក្នុងរយៈពេលឆាប់ៗនេះនិងផលវិបាកក្នុងរយៈពេលយូរនៅក្នុងសេចក្តីថ្លែងការណ៍មួយត្រូវចេញផ្សាយការប្រយុទ្ធថ្ងៃសុក្រនេះក្រសួងការពារប្រទេសចិនបាននិយាយថាការចោទប្រកាន់ទាំងនេះរបស់សហរដ្ឋអាមេរិកមិនត្រឹមត្រូវទេលោករដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិក Steven Mnuchin បាននិយាយនៅថ្ងៃសុក្រនេះថាគណៈប្រតិភូពាណិជ្ជកម្មកម្រិតខ្ពស់ដែលលោកដឹកនាំមានការសន្ទនាគ្នាល្អណាស់ជាមួយពួកមន្ត្រីចិននៅក្នុងទីក្រុងប៉េកាំងក៏ប៉ុន្តែលោកមិនបានថ្លែងឲ្យបានល្អិតល្អន់តទៅទៀតទេនៅពេលលោកចាក់ចេញពីសន្តិការលោកទៅកាន់កិច្ចចរចាគ្នាក្នុងថ្ងៃទី2គេរំពឹងថាការពិភាក្សាគ្នាដឹកនាំដោយលោកមនុជិននិងលោកអបិញ្ញោរដ្ឋមន្ត្រីចិនយូហេដែលជាទីប្រឹក្សាសេដ្ឋកិច្ចកំពូលរបស់លោកប្រធាននាយកបដីស៊ីជីនពីងមានតក្កិននឹងបញ្ហាមួយចំនួនធំនៃការត្អូញត្អែររបស់សហរដ្ឋអាមេរិកអំពីការប្រកបរបរពាណិជ្ជកម្មរបស់ចិនចាប់តាំងពីការផ្ទេរបច្ចេកវិទ្យាជាពិសេសសម្រាប់ semiconductors រហូតដល់ការផ្ដល់ប្រាក់ជំនួយបន្ថែមដោយរដ្ឋសម្រាប់ការអភិវឌ្ឍបច្ចេកវិទ្យាមនុស្សខ្លះយល់ឃើញថាការប្រជុំគ្នាពីថ្ងៃនេះជាជំហានវិជ្ជមានមួយ
ទោះណាជាពួកអ្នកវិភាគនិយាយថាវាមិនទំនងថាការខ្វែងគំនិតគ្នារវាងពួកគេនឹងត្រូវដោះស្រាយរួចនៅក្នុងការប្រជុំទាំងនេះទេក៏ប៉ុន្តែសេចក្តីសម្រេចដើម្បីរក្សាការចរចាគ្នាតទៅទៀតជាការជឿនលឿនដែលគួរស្វាគមន៍ផងដែរសហរដ្ឋអាមេរិកនិងប្រទេសចិនបានដាក់កំហិតដារ៉ាងពន្ធដារប្រឆាំងនឹងទំនិញនៃប្រទេសនីមួយៗនៅមុនមានកិច្ចចរចានេះអនាគតនៃវត្តមានយោធាសហរដ្ឋអាមេរិកក្នុងប្រទេសកូរ៉េខាងត្បូងនៅតែជាបញ្ហាមួយនៃការជជែកដេញដោលគ្នាដែលកាន់ខ្លាំងឡើងនៅពេលមានរបាយការណ៍នៅក្នុងតិននិងទីក្រុងសេអ៊ូលថាការកាត់បន្ថយនិងការដកកងកម្លាំងសហរដ្ឋអាមេរិកអាចត្រូវលើកយកមកពិចារណាប្រសិនបើមានការសម្រេចសន្តិភាពជាមួយនឹងប្រទេសកូរ៉េខាងជើងកាសែត The New York Times បានរាយការណ៍ការពិភាក្សាប្រហែលថាលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានបញ្ជាឲ្យក្រសួងការពារប្រទេសសហរដ្ឋអាមេរិកប្រុងប្រៀបជំរឿនសម្រាប់ការកាត់បន្ថយចំនួនធានសហរដ្ឋអាមេរិកនៅក្នុងប្រទេសកូរ៉េខាងត្បូងនៅពេលជាមួយគ្នាដែលមានការប្រុងប្រៀបសម្រាប់ជំនួបកម្ពុជារវាងលោកត្រឹមនិងមេដឹកនាំកូរ៉េខាងជើងគីមយ៉ុងអ៊ុនដែលគេរំពឹងថានឹងមានធ្វើក្នុងពេលប្រហែលសប្តាហ៍ខាងមុខនេះរដ្ឋាភិបាលកូរ៉េខាងត្បូងបាននិយាយនៅថ្ងៃសុក្រនេះថាពួកមន្ត្រីនៃក្រមប្រឹក្សាសន្តិសុខជាតិនៅអាស៊ីវិមានបានបដិសេធសេចក្តីរាយការណ៍នេះរបស់សារព័ត៌មាន The New York Times ហើយសម្រាប់លោកត្រឹមការកំណត់គោលដៅមួយដើម្បីដកកងកម្លាំងសហរដ្ឋអាមេរិកចេញពីប្រទេសកូរ៉េខាងត្បូងសំស្របតាមការរិះគន់ការពីពេលមុនរបស់លោកដល់ពួកសម្ព័ន្ធមិត្តរបស់ប្រទេសអាមេរិកដូចជាប្រទេសកូរ៉េខាងត្បូងជាដើមដែលមិនបានសងប្រាក់ឲ្យបានសមរម្យដល់សហ៊ុយនៃការការពារដោយសហរដ្ឋអាមេរិកពួកមន្ត្រីសហរដ្ឋអាមេរិកផ្នែកការពារប្រទេសហាក់ដូចជាចង់បញ្ជូនពួកភេរវជនត្រូវចាប់ខ្លួនថែមទៀតទៅកាន់កន្លែងឃុំឃាំងរបស់អាមេរិកនៅឯឆកសមុទ្រ Guantanamo ប្រទេសគីបាក៏ប៉ុន្តែយល់ឃើញថាគុកនេះជាកន្លែងជំរឹះចុងក្រោយបង្អស់សម្រាប់ឃុំឃាំងពួកយុទ្ធជនជាភេរវជនក្បាលរឹងដែលមិនអាចត្រូវឃុំឃាំងដោយសវត្ថិភាពនៅកន្លែងឯទៀតឯទៀតបាននោះកាលពីថ្ងៃពុធក្រសួងការពារប្រទេសសហរដ្ឋអាមេរិកបានបញ្ជូនឯកសារណែនាំត្រូវសាររឿងជាថ្មីទៅកាន់សាធារណជនអំពីបទបញ្ញត្តិស្ដីពីពួកបុគ្គលបែបណាដែលអាចត្រូវបញ្ជូនទៅកាន់ឆកសមុទ្រ Guantanamo ទោះណាជាពួកមន្ត្រីបាននិយាយដោយប្រុងប្រយ័ត្នថានៅពេលនេះមិនទាន់មានការផ្ទេរពួកអ្នកទោសទៅទីនោះនៅឡើយទេអ្នកស្រី Dana White អ្នកនាំពាក្យនៃក្រសួងការពារប្រទេសសហរដ្ឋអាមេរិកបាននិយាយប្រាប់ពួកអ្នកកសែតថាសេតវិមាននឹងសម្រេចអំពីថាតើយើងនឹងចាត់វិធានការទៅមុខបែបណាអ្នកស្រី White បានថ្លែងបន្ថែមថាគោលនយោបាយរបស់យើងគឺថាយើងខិតខំព្យាយាមលើកទឹកចិត្តប្រទេសនានាឲ្យយកពលរដ្ឋរបស់ពួកគេទៅវិញយើងនឹងបន្តជំរុញគោលនយោបាយនេះតទៅទៀតនៅពេលដែលលិខិតរដ្ឋាភិបាលអាមេរិកកាលពីខែកុម្ភៈបានកោះហៅជនភៀសខ្លួនភូមាជាង 1,000 នាក់នៅក្នុងសហរដ្ឋអាមេរិកឲ្យមកធ្វើបទសម្ភាសន៍ផ្លូវការនោះមានការជជែកតតគ្នានៅទូទាំងសហគមន៍ជនអន្តោប្រវេសន៍ថាតើលិខិតទាំងនោះពិតប្រាកដឬទេតើជនភៀសខ្លួនត្រូវចូលរួមឬទេតើរដ្ឋាភិបាលចង់បានអ្វីពីការជួបជាមួយនឹងជនភៀសខ្លួនដែលស្ថិតនៅក្នុងប្រទេសដែលអ្នកខ្លះបានរស់នៅអររយៈពេលជាច្រើនឆ្នាំរួចទៅហើយនោះអ្នកស្រី Victoria Machi នៃ VOA រាយការណ៍ពីរដ្ឋធានី Washington ហើយកញ្ញាស្រីលក្ខណានិងលោកចឹងពូជីនជួនសេចក្តីប្រាយសម្រួលដូចតទៅលិខិតដែលទីភ្នាក់ងារផ្ដល់សញ្ជាតិនិងផ្ដល់សេវាដល់ជនអន្តោប្រវេសន៍របស់អាមេរិកឬ USCIS ដែលជាទីភ្នាក់ងារសហព័ន្ធដែលធ្វើបទសម្ភាសជាមួយនឹងជនភៀសខ្លួននៅបរទេសនិងជាអ្នកត្រួតពិនិត្យទៅលើពាក្យសុំរបស់ជនអន្តោប្រវេសន៍នោះគឺជាលិខិតពិតប្រាកដជនភៀសខ្លួនមួយចំនួនជឿរើទៅធ្វើបទសម្ភាសអាស្រ័យទៅតាមកន្លែងស្នាក់នៅឬដំណើរការនៃការសុំចូលសញ្ជាតិការខកខានក្នុងការធ្វើទៅតាមលិខិតនោះអាចនឹងធ្វើឲ្យប៉ះពាល់ដល់ដំណើរការនៃការដាក់ពាក្យសុំរបស់ជនអន្តោប្រវេសន៍នោះនេះបើយោងតាមលិខិតទាំងនោះគោលដៅសំខាន់នៃការស៊ើបអង្កេតទៅលើលទ្ធភាពនៃការខ្លែងបន្លំអត្តសញ្ញាណដែលជនភៀសខ្លួន2នាក់ចូលមកក្នុងសហរដ្ឋអាមេរិកដោយប្រើប្រាស់ឈ្មោះដូចគ្នាដែលប្រហែលជាបានកើតឡើងកាលពីជិត1ទសវត្សរ៍មុននោះតែមានភាពមិនច្បាស់លាស់នៅមួយខែក្រោយមកទ
ីភ្នាក់ងារ USCIS មិនបានលើកឡើងថាតើមានបណ្ដឹងបទឧក្រិដ្ឋយ៉ាងណានោះទេហើយក្រុមអ្នកគាំទ្រជនភៀសខ្លួនមិនទាន់បានរាយការណ៍ពីសកម្មភាពទាំងនោះនៅឡើយទេទោះជាយ៉ាងនេះក្តីលិខិតនិងបទសម្ភាសបានបង្កឲ្យមានចងល់ហើយបានធ្វើឲ្យជនភៀសខ្លួននិងក្រុមអ្នកគាំទ្ររបស់ពួកគេស្ថិតនៅក្នុងភាពតានតឹងក្នុងពេលមួយដែលរដ្ឋាភិបាលអាមេរិកបានកាត់បន្ថយកម្មវិធីជនភៀសខ្លួនកាលពី15ខែមុនអ្នកស្រីជាលនីសវិនដឺនាយិកាផ្នែកទំនាក់ទំនងនិងមូលនិធិសម្រាប់ការអភិវឌ្ឍនៅឯមជ្ឈមណ្ឌលគាំទ្រជនជាតិភាគតិចភូមានៅក្នុងរដ្ឋអាយវ៉ាដែលជាអង្គការគាំទ្រជនភៀសខ្លួននៅក្នុងទីក្រុងដឺម៉ុនរដ្ឋអាយវ៉ានោះបានថ្លែងថាការស្នើឲ្យចូលសម្ភាសរបស់ទីភ្នាក់ងារ USCIS បានបង្កឲ្យសហគមន៍ភូមិមានការព្រួយបារម្ភអ្នកស្រីបានថ្លែងប្រាប់ VOA បន្ទាប់ពីប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកក្នុងរដ្ឋ Iowa បានវាយការដំបងគេពីរឿងនេះកាលពីចុងខែកុម្ភៈនោះថាមិនថាលទ្ធផលយ៉ាងណាទេសំណើនេះបានធ្វើឲ្យប៉ះពាល់ដល់សុវត្ថិភាពនៃមូលដ្ឋានគ្រឹះដែលអ្នកទាំងនេះសម្រេចបាននៅក្នុងសហរដ្ឋអាមេរិកអ្នកស្រីថ្លែងបន្ថែមទៀតថាវានឹងមិនដូចដើមទេពួកគេនឹងតែងតែរំពឹងទទួលបានលិខិតមួយពួកគេនឹងតែងតែព្រួយបារម្ភថារឿងបែបនេះនឹងកើតមានឡើងម្ដងទៀតពិសេសនៅពេលដែលគេធ្វើដូច្នេះទៅកាន់ក្រុមមួយដែលធ្លាប់រងការធ្វើទុកបុកម្នេញដោយរដ្ឋាភិបាលនោះការស៊ើបអង្កេតធ្វើឡើងបន្ទាប់ពីមានភាពច្របូកច្របល់រយៈពេល1ឆ្នាំដោយសារតែការចូលមកក្នុងសហរដ្ឋអាមេរិករបស់ជនភៀសខ្លួនរដ្ឋបាលលោកត្រាំបានកាត់បន្ថយការមកដល់នៃជនភៀសខ្លួនចំនួនជាងពាក់កណ្ដាលមន្ត្រីសំខាន់សំខាន់ត្រូវបានតែងតាំងឲ្យកាន់តំណែងដទៃទៀតឬបានចូលនិវត្តន៍ហើយដោយដែល VOA ធ្លាប់បានរាយការណ៍សញ្ជាតិរបស់ជនភៀសខ្លួនដែលចូលមកក្នុងសហរដ្ឋអាមេរិកមានការប្រែប្រួលក្រុមគាំទ្រជនភៀសខ្លួនភ័យខ្លាចថារដ្ឋបាលលោកត្រាំនឹងប្រើប្រាស់បញ្ហានេះពេលថ្មីៗនេះរបស់ភូមាដើម្បីបន្តកាត់បន្ថយកម្មវិធីទទួលជនភៀសខ្លួនការស៊ើបអង្កេតទៅលើបញ្ហាបន្លំអត្តសញ្ញាណមិនមែនជាលើកទី1ដែលអាមេរិកបានស៊ើបអង្កេតទៅលើដំណើរការនៃការត្រួតពិនិត្យទៅលើជនភៀសខ្លួននោះទេរឿងនេះកម្រកើតឡើងហើយមានតិចតួចនៅពេលដែលវាកើតឡើងក៏ប៉ុន្តែការស្រាវជ្រាវនៅលើប្រព័ន្ធអ៊ីនធឺណិតទៅលើការក្លែងបន្លំនិងការត្រួតពិនិត្យទៅលើជនភៀសខ្លួនបានទទួលលទ្ធផលជាច្រើនគ្រប់បែបយ៉ាងតែភាគច្រើនលើកឡើងពីហានិភ័យរបស់ជនភៀសខ្លួនមកកាន់សហរដ្ឋអាមេរិកប្រធានបទនេះពេញនិយមក្នុងចំណោមបណ្ដាញព័ត៌មានអភិរក្សជ្រុលខ្លាំងខ្លាយនិងប្លុកដែលស្អប់ខ្ពើមចំពោះជនបរទេសនៅក្នុងប្លុកមួយមានសេចក្តីរាយការណ៍ថាអាមេរិកផ្អាកទទួលជនភៀសខ្លួនពីអាហ្វ្រិកខាងកើតបណ្ដោះអាសន្ននៅក្នុងឆ្នាំ2008បន្ទាប់ពីជនភៀសខ្លួនមួយចំនួនបានធ្លាក់ការធ្វើតេស្ត DNA ដើម្បីបញ្ជាក់ថាជាសាច់ញាតិរបស់អ្នកធានាដោយដែលពួកគេបានអះអាងនៅក្នុងឯកសាររបស់ពួកគេរបាយការណ៍មួយកាលពីខែកក្កដាឆ្នាំ2017របស់ការិយាល័យគណនីរបស់រដ្ឋាភិបាលបានរកឃើញថាសរុបមកក្រសួងការបរទេសសហរដ្ឋអាមេរិកទីភ្នាក់ងារ USCIS និងដៃគូរបស់ពួកគេបានចេញវិធានការប្រឆាំងនឹងការក្លែងបន្លំដើម្បីកាត់បន្ថយហានិភ័យនៃបុគ្គលិកនិងពាក្យសុំក្លែងបន្លំដែលករណីទាំងពីរនេះធ្លាប់កើតមានឡើងក៏ប៉ុន្តែអាចនឹងមានហានិភ័យនឹងការក្លែងបន្លំបន្ថែមទៀតលក្ខណៈខុសគ្នារវាងការស៊ើបអង្កេតទៅលើជនភៀសខ្លួនភូមិនៃពេលបច្ចុប្បន្ននិងការពីពេលមុនគឺនៅត្រង់ថាជនភៀសខ្លួនដែលត្រូវសួរចម្លើយមិនមែននៅក្រៅប្រទេសនោះទេក៏ប៉ុន្តែបានស្ថិតនៅក្នុងសហរដ្ឋអាមេរិករួចទៅហើយបើទោះបីជាបញ្ហាកើតឡើងចេញពីទឹកដីប្រទេសម៉ាឡេស៊ីក៏ដោយក្តីនៅពេលដែលជនភៀសខ្លួនត្រូវបានចុះឈ្មោះក្នុងប្រព័ន្ធរបស់អង្គការសហប្រជាជាតិវានៅតែមានភាពមិនច្បាស់លាស់ថាតើកំហុសទាំងនេះកើតមានឡើងដោយរបៀបណាតើមានប្រព័ន្ធសម្រាប់ទិញអត្តសញ្ញាណប័ណ្ណសម្រាប់ជនភៀសខ្លួនឬមានកំហុសនៅក្នុងការបញ្ចូលទិន្នន័យប្រញាប់បញ្ញាឬក៏ជនភៀសខ្លួនបន្លំអត្តសញ្ញាណធ្វើជាជនភៀសខ្លួនដទៃទៀតដើម្បីប៉ុនប៉ងចាកចេញពីប្រទេសដែលកំរៀងកំហែងដល់ពួកគេឬយ៉ាងណានោះការស៊ើបអង្កេតរបស់ទីភ្នាក់ងារ USCIS ផ្ដោតទៅលើក្រុមជនភៀសខ្លួនមួយក្រុមតូចដែលក្រុមមន្ត្រីជនភៀសខ្លួនរបស់អាមេរិកបានផ្ញើលិខិតទៅកាន់សមាជិកសហគមន៍ឈិនដែលចូលមកក្នុងអាមេរិកតាមរយៈបណ្ដាញជនភៀសខ្លួននៅក្នុងប្រទេសម៉ាឡេស៊ីពីប្រហែលឆ្នាំ2009ដល់ឆ្នាំ2013សហគមន៍ឈិនមានចំនួនប្រមាណ 1/4 ក្នុងចំណោមជនភៀសខ្លួននិងជនសុំសិទ្ធិច្រកកោនភូមិនៅក្នុងប្រទេសម៉ាឡេស៊ីនៅចុងទសវត្សរ៍2000ពួកគេបានរងគ្រោះដោយសារតែការចាប់ខ្លួននៅក្នុងប្រទេសម៉ាឡេស៊ី
ែលជាប្រទេសមួយអនុម័តកិច្ចព្រមព្រៀងជនភៀសខ្លួនហើយដែលជាច្រើនលើកច្រើនសារមិនស្វាគមន៍ជនភៀសខ្លួនការប្រញាប់ប្រញាល់ក្នុងការចោះឈ្មោះជនភៀសខ្លួនដែលកំពុងភៀសខ្លួនចេញពីការធ្វើទុកបុកម្នេញនៅក្នុងប្រទេសមីយ៉ាន់ម៉ាដែលក្រោយមកត្រូវជាប់ឃុំនៅក្នុងប្រទេសម៉ាឡេស៊ីប្រហែលនាំឲ្យមានបញ្ហាឈ្មោះឯកសារអត្តសញ្ញាណប័ណ្ណហើយនាំឲ្យមានអត្តសញ្ញាណជាន់គ្នាពលករជាជនភៀសខ្លួនតាំងទីលំនៅជាថ្មីជាច្រើនបានថ្លែងថាពួកគេយល់ដែលការស៊ើបអង្កេតមានការចូលពាក់ព័ន្ធរបស់ជនភៀសខ្លួនដែលបានចូលក្នុងសហរដ្ឋអាមេរិកក្រោយទិញអត្តសញ្ញាណរបស់ជនភៀសខ្លួនដទៃទៀតឬប្រើប្រាស់ឈ្មោះคล้ายๆឬបើក្នុងន័យស្រាលជាងនេះប្រហែលជាពួកគេសរសេរឈ្មោះពួកគេផ្សេងពីនេះនៅលើឯកសារផ្សេងទៀតអ្នកបកប្រែម្នាក់ដែលបានចូលរួមក្នុងបទសម្ភាសន៍មួយនៅក្នុងចំណោមបទសម្ភាសន៍ជាច្រើនបានប្រាប់ VOA ថាជនភៀសខ្លួនមួយរូបត្រូវបានសាកសួរថាតើអ្នកស្រីបានទិញអត្តសញ្ញាណរបស់ជនភៀសខ្លួនមួយរូបឬអ្នកស្រីបានឆ្លើយថាទេនេះបើយោងតាមអ្នកបកប្រែក្រុមអ្នកគាំទ្រជនភៀសខ្លួនថ្លែងថាអ្នកដែលត្រូវបានសម្ភាសន៍មួយចំនួនត្រូវបានសុំឲ្យចុះហត្ថលេខាទៅលើលិខិតដើម្បីស្បត់ក្នុងពេលធ្វើឯកសារពាក់ព័ន្ធនឹងការឆ្លើយតបរបស់ពួកគេអ្នកស្រី Gen Lang អ្នកបកប្រែមួយរូបនៅមជ្ឈមណ្ឌល Imbac នៅក្នុងរដ្ឋ Iowa ធ្លាប់បានចូលរួមស្ដាប់ការសម្ភាសន៍ជនភៀសខ្លួនអស់រយៈពេល2ម៉ោងកន្លះអ្នកស្រី Lang បានប្រាប់ VOA ថាខ្ញុំមានអារម្មណ៍ភ័យបន្តិចនៅពេលដែលមេធាវីសាកសួរទៅកាន់មន្ត្រីទីភ្នាក់ងារ USCIS អំពីរបៀបដែលពួកគេនឹងប្រើប្រាស់ព័ត៌មានដែលពួកគេទទួលបានពីការសម្ភាសន៍ទាំងនោះអ្នកដឹងទេពួកគេមិនបានប្រាប់នោះទេពួកគេគ្រាន់តែប្រាប់ថាពួកគេកំពុងធ្វើការស៊ើបអង្កេតជនភៀសខ្លួនមានអារម្មណ៍មិនសូវស្រួលនោះទេតើពួកគេនឹងធ្វើអ្វីចំពោះព័ត៌មានទាំងនោះតើពួកគេនឹងប្រើប្រាស់ព័ត៌មានទាំងនោះដើម្បីប្រឆាំងនឹងជនភៀសខ្លួនវិញឬទេខ្ញុំសង្ឃឹមថាពួកគេមានភាពច្បាស់លាស់ជាងនេះអំពីរបៀបដែលពួកគេនឹងប្រើប្រាស់ព័ត៌មានទាំងនោះបណ្ដាញច្បាប់សម្រាប់ជនអន្តោប្រវេសន៍កាតូលិកឬហៅកាត់ថា clinic ទទួលលិខិតស្បត់សច្ចារបស់ជនភៀសខ្លួនម្នាក់ដែលបានចូលសម្ភាសជាមួយនឹងទីភ្នាក់ងារ USCIS ឯកសារដែលមានសំណួរមួយចំនួននិងចម្លើយទាំងអស់ត្រូវបានលុបចោលនោះបានបង្ហាញសំណួរមួយជួរដែលផ្ដោតទៅលើឈ្មោះជនភៀសខ្លួនដំណើរការចោះឈ្មោះនៅក្នុងប្រទេសម៉ាឡេស៊ីឯកសារបញ្ជាក់អត្តសញ្ញាណនិងព័ត៌មានប្រវត្តិរូបសំខាន់ៗផ្សេងទៀតយោងតាមសេចក្តីថ្លែងការណ៍ពីទីភ្នាក់ងារ USCIS បទសម្ភាសន៍នឹងសម្រាប់ទៅលើសុពលភាពនៃព័ត៌មានដែលត្រូវបានកត់ត្រានិងផលប៉ះពាល់ដែលព័ត៌មានទាំងនោះមានទៅលើស្ថានភាពរបស់ជនអន្តោប្រវេសន៍នាពេលបច្ចុប្បន្ននិងអតីតកាលឬសិទ្ធិក្នុងការទទួលបានអត្ថប្រយោជន៍ពីស្ថានភាពអន្តោប្រវេសន៍នាពេលអនាគតនៅពេលត្រូវបានសាកសួរការពីដើមខែមីនាអំពីការស៊ើបអង្កេតទៅលើជនភៀសខ្លួនភូមាឈិនទីភ្នាក់ងារ USCIS បានចេញសេចក្តីថ្លែងការណ៍ខ្លីមួយទៅកាន់ VOA តាមរយៈការឆ្លើយតបតាម email មួយទីភ្នាក់ងារនោះបានឲ្យដឹងថាខ្លួនមានការព្រួយបារម្ភអំពីអត្តសញ្ញាណនិងប្រវត្តិរូបដែលត្រូវបានផ្ដល់ដល់ទីភ្នាក់ងារ USCIS ក្នុងករណីជាច្រើនពាក់ព័ន្ធនឹងជនភៀសខ្លួនភូមារួមបញ្ចូលទាំងជនភៀសខ្លួនជាច្រើនដែលបានតាំងទីលំនៅជាថ្មីនៅក្នុងសហរដ្ឋអាមេរិកផងទីភ្នាក់ងារនេះបានបដិសេធមិនឆ្លើយតបនឹងសំណួរជាបន្តដោយលើកឡើងថាកំពុងថាត់ក្រោមការស៊ើបអង្កេតហើយទីភ្នាក់ងារនេះមិនបានឆ្លើយតបភ្លាមៗដើម្បីបញ្ជាក់ពីពេលវេលាដែលការស៊ើបអង្កេតនេះបានចាប់ផ្ដើមនោះទេក្រសួងការបរទេសអាមេរិកដែលមើលការខុសត្រូវទៅលើផ្នែកខ្លះនៃកម្មវិធីជនភៀសខ្លួនរបស់អាមេរិកបានបដិសេធមិនផ្ដល់អត្ថាធិប្បាយក្នុងរឿងនេះហើយបានបញ្ជូនសំណួរទៅឲ្យទីភ្នាក់ងារ USCIS វិញទីភ្នាក់ងារ USCIS មិនបានឆ្លើយនឹងសំណួរថាតើការស៊ើបអង្កេតនេះមានពាក់ព័ន្ធនឹងឧបទ្ទវហេតុឆ្នាំ2014ដែលត្រូវបានស៊ើបអង្កេតដោយអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនឆ្នាំនេះអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួន UNHCR បានឲ្យដឹងថាខ្លួនបានរកឃើញករណីជាច្រើនដែលសង្ស័យថាមានការក្លែងបន្លំនៅក្នុងសហគមន៍ជនភៀសខ្លួនមួយចំនួនមកពីប្រទេសមីយ៉ាន់ម៉ាទីភ្នាក់ងារ USCIS មិនបានបញ្ជាក់ថាតើករណីទាំងនោះជាមូលហេតុជំរុញឲ្យមានការផ្ញើសម្បត្តិទៅកាន់ជនភៀសខ្លួននៅក្នុងសហរដ្ឋអាមេរិកនោះទេនៅពេលដែលទីភ្នាក់ងារជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិបានលើកឡើងពីបញ្ហានោះកាលពី4ឆ្នាំមុនបន្ទាប់ពីមានការត្រួតពិនិត្យផ្ទៃក្នុងមួយនោះទីភ្នាក់ងារនេះបានឲ្យដឹងថាខ្លួននឹងចាត់វិធានការប្រឆាំងជាមួយនឹងជនណាដែលបានរកឃើញថាបានបំពានដំណើរការមនុស្សធម៌លោក Chris Bowen អ្នកនាំពាក្យអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនក្នុងរដ្ឋធានី Washington បានថ្លែងថាយើងបានប្រាប់ភ្លាមៗទៅកាន់រដ្ឋាភិបាលប្រទេសដែលអនុញ្ញាតឲ្យជនភៀសខ្លួនតាំងទីលំនៅជាថ្មីនោះរួមបញ្ចូលទាំងសហរដ្ឋអាមេរិកផងលោក Bowen បានថ្លែងបន្ថែមទៀតថាទីភ្នាក់ងារជនភៀសខ្លួន
ក្រោយមកបានកែប្រែដំណើរការចុះបញ្ជីដែលទូលពិនិត្យយ៉ាងលម្អិតហើយបានបន្ថែមការផ្ដិតម្រាមដៃ Digital ផងដែរគេមិនដឹងច្បាស់ថានៅពេលណាដែលទីភ្នាក់ងារ USCIS បានចាប់ផ្ដើមដឹងអំពីបញ្ហានេះហើយនៅពេលណាដែលអាមេរិកបានចាប់ផ្ដើមធ្វើការស៊ើបអង្កេតទៅលើបញ្ហាអត្តសញ្ញាណជនគ្នានោះទេលោកស្រីឡាងអ្នកបកប្រែនៃមជ្ឈមណ្ឌល Embark បានថ្លែងថាមានពាក្យចចាមអារ៉ាមនៅទូទាំងសហគមន៍ថាជនភៀសខ្លួនមួយចំនួនអាចនឹងត្រូវបញ្ជូនទៅកាន់ប្រទេសមីយ៉ាន់ម៉ាវិញអ្នកស្រីបានថ្លែងថាសហគមន៍នេះកំពុងជ្រួលច្របល់ហើយពួកគេមិនទាន់ដឹងពីរបៀបពីអារម្មណ៍ភ័យខ្លាចរបស់ពួកគេផងពួកគេគ្រាន់តែខ្លាចរដ្ឋាភិបាលបញ្ជូនពួកគេទៅវិញឬចាប់ពួកគេដាក់គុកក៏ប៉ុន្តែទោះបីពួកគេរងពាក្យបណ្ដឹងពីបទឧក្រិដ្ឋកម្មក៏ដោយក៏ការបណ្ដេញពួកគេចេញពីសហរដ្ឋអាមេរិកគឺជាការលំបាកមីយ៉ាន់ម៉ាស្ថិតនៅក្នុងប្រទេសដែលរឹងរូសមិនព្រមទទួលយកជនដែលអាមេរិកបណ្ដេញទៅកាន់ប្រទេសកំណើតវិញទេអ្នកស្រីរីណាអារ្យាមេធាវីមួយរូបនៅឯបណ្ដាញច្បាប់សម្រាប់ជនអន្តោប្រវេសន៍កាតូលិកដែលធ្វើការជាមួយនឹងជនភៀសខ្លួននៅបរទេសបានថ្លែងថាវាអាចជាកំហុសតូចមួយរបស់មនុស្សវាមិនមែនមានន័យថាជនភៀសខ្លួនមិនគួរចូលមកក្នុងសហរដ្ឋអាមេរិកនិងមានអារម្មណ៍ថាមិនត្រូវបានទទួលស្វាគមន៍នោះទេគ្មានប្រព័ន្ធណាមួយល្អឥតខ្ចោះនោះទេហើយមិនគួរណាមានការសង្ស័យទៅលើមនុស្សគ្រប់គ្នាដែលភៀសខ្លួនពីការធ្វើទុកបុកម្នេញនោះទេពីរដ្ឋធានី Washington ខ្ញុំស្រីអ្នកឃីណាខ្ញុំជាងពូជីន VOA តទៅនេះជាបទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងការអនុវត្តវិធីដ៏ខុសខើដោយប្រើពលរដ្ឋស៊ីវិលធ្វើជាខែលការពារគឺជាអក្រិតកម្មសង្គ្រាមហើយសោកនាដកម្មនេះកំពុងតែកើនឡើងនៅក្នុងតំបន់មជ្ឈមបូព៌ានៅក្នុងសន្ទរកថាមួយទៅកាន់ក្រុមប្រឹក្សាសន្តិសុខលោកស្រីអាយអគ្គរដ្ឋទូតនីគីហេលីតំណាងអចិន្ត្រៃយ៍របស់សហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិបានរៀបរាប់អំពីកលល្បិចដែលក្រុម ISIS តែងតែកេងប្រវ័ញ្ចអត្ថប្រយោជន៍ពីវត្តមានរបស់ជនស៊ីវិលទាំងរស់នៅក្នុងផ្ទះរបស់ពួកគេនៅតាមមន្ទីរពេទ្យសាលារៀននិងតាមវិហារអ៊ីស្លាមជាដើមដើម្បីការពារពួកសកម្មប្រយុទ្ធរបស់ខ្លួនពីការវាយប្រហារនានានៅពេលមានការវាយបង្ក្រាបបង្ខំឲ្យចាកចេញពីទីតាំងឈរជើងរបស់ពួកគេក្រុមភីវរៈកូ ISIS បានប្រមូលយកគ្រួសារជនស៊ីវិលនិងបង្ខំឲ្យធ្វើដំណើរជាមួយពួកគេទៅកាន់ទីតាំងថ្មីប៉ុន្តែមិនមែនមានតែក្រុម ISIS តែមួយទេដែលប្រើប្រាស់កលល្បិចប្រៃផ្សៃនេះលោកស្រីអាយអគ្គរដ្ឋទូតនីគីហេលីបានថ្លែងថា Hezbollah has also endangered civilians by positioning its fighters and its weapons among them. Its terrorists use schoolsក្រុម Hezbollah ក៏បានបង្កគ្រោះថ្នាក់ដល់ជនស៊ីវិលតាមរយៈការដាក់ពួកសកម្មប្រយុទ្ធនិងអាវុធរបស់ពួកគេឲ្យនៅលាយឡំជាមួយនឹងជនស៊ីវិលទាំងនោះពួកភេរវជនយកសាលារៀនមន្ទីរពេទ្យនិងអគាររស់នៅរបស់ជនស៊ីវិលទៅធ្វើជាខែលការពារនៅក្នុងសង្គ្រាមរបស់ពួកគេក្នុងប្រទេសលីបង់នៅអំឡុងពេលនៃការបង្កើនអំណាចអាវុធរបស់ខ្លួនក្រុម Hezbollah បានយកភូមិធ្វើជាបន្ទាយោធាជាឃ្លាំងស្តុកអាវុធទីតាំងបាញ់គ្រាប់រ៉ុកែតនិងជាទីបញ្ជាការលោកស្រីអាយអគ្គរដ្ឋទូតហាលីបានគូបញ្ជាក់ថាអង្គការសហប្រជាជាតិបានរាយការណ៍ថាពួកសកម្មប្រយុទ្ធហ៊ូទីក្នុងប្រទេសយេម៉ែនក៏បានប្រើប្រាស់ជនស៊ីវិលធ្វើជាខែលមនុស្សផងដែរលោកស្រីបានមានប្រសាសន៍បន្ថែមថាក្រុមហាម៉ាស់បានកេងប្រវ័ញ្ចនិងបង្កគ្រោះថ្នាក់ដល់ពលរដ្ឋប៉ាឡេស្ទីនដែលក្រុមហាម៉ាស់ពោលថាជាពលរដ្ឋរបស់ខ្លួននោះតាមរយៈការដាក់ទីតាំងបាញ់គ្រាប់រ៉ុកែតនៅជិតសាលារៀនអគាររស់នៅសន្តាគារវិហារអ៊ីស្លាមនិងនៅតាមការិយាល័យអង្គការសហប្រជាជាតិទាំងនេះគឺជាការគំរាមកំហែងរួមដែលបានកើតឡើងជាឧទាហរណ៍ជាក់ស្ដែងលើជនស៊ីវិលលោកស្រីអាយអគ្គរដ្ឋទូតហេលីបានប្រកាសថា The first is Iran. As usual, Iran is the patron and protector of many of these groups that fight from behind the bodies.of innocent civilians ទីមួយគឺប្រទេសអ៊ីរ៉ង់ជាធម្មតាអ៊ីរ៉ង់គឺជាអ្នកគ្រប់គ្រងនិងជាអ្នកការពារក្រមដែលប្រយុទ្ធនៅពីក្រោយសាកសពជនស៊ីវិលស្លូតត្រង់ទាំងនេះនេះគឺជាផ្នែកសំខាន់មួយនៃកិច្ចខិតខំប្រឹងប្រែងរបស់អ៊ីរ៉ង់ដើម្បីបង្កអស្ថិរភាពនៅក្នុងតំបន់រួមទាំងការដឹកជញ្ជូនអាវុធខុសច្បាប់ទៅប្រទេសយេម៉ែននិងការឈ្លានពានដែនអវកាសរបស់អ៊ីស្រាអែលដោយយន្តហោះបំពាក់អាវុធគ្មានមនុស្សបើកចេញពីដែនដីសេរីការគម្រាមកំហែងរួមទី2គឺជាហានិភ័យយ៉ាងខ្លាំងចំពោះពលរដ្ឋស៊ីវិលលោកស្រីហាលីបានថ្លែងបន្តថា
Anyone who cares about the safety of Lebanese families should condemn this practice. Anyone who cares about the lives អ្នកដែលឈឺឆ្អែលពីសុខភាពគ្រួសារជនជាតិលីបង់គួរតែថ្កោលទោសការកេងប្រវ័ញ្ចទាំងនេះអ្នកដែលឈឺឆ្អែលពីជីវិតរបស់ពលរដ្ឋយេម៉ែននិងប៉ាឡេស្ទីនគួរតែទាមទារឲ្យមានការទទួលខុសត្រូវរបស់ពួកសកម្មប្រយុទ្ធទាំងនេះដែលបានកេងប្រវ័ញ្ចលើពលរដ្ឋស្លូតត្រង់អ្នកដែលពិតជាឈឺឆ្អែលអំពីកុមារក្នុងតំបន់កាហ្សាគួរតែទាមទារឲ្យក្រុមហាម៉ាស់ឈប់យកកុមារធ្វើជាអ្នកប្រយុទ្ធនៅក្នុងចំនួនជាមួយអ៊ីស្រាអែលជាបន្តលោកស្រីឯកអគ្គរដ្ឋទូតហេលីបានមានប្រសាសន៍បន្តក្នុងសម្ដីដើមថានេះគឺជាបញ្ហាដែលបង្កើតឲ្យមានការជជែកដេញដោលលើសលប់នៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដើម្បីផលប្រយោជន៍ផ្នែកមនុស្សធម៌ក្រុមប្រឹក្សាសន្តិសុខត្រូវតែក្រោកឈរហើយនឹងដោះស្រាយចំពោះការគំរាមកំហែងទាំងនេះលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងអស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជានិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុមេតអរគុណជារៀងរាល់ព្រឹកនៅក្នុងកន្លែងធ្វើម្ហូបតូចមួយនៅជាជំរំជនភៀសខ្លួនធំបំផុតក្នុងពិភពលោកពួកចុងភៅមួយក្រុមដាំបាយលាយជាមួយសណ្តែកគ្រឿងទេសនិងម្សៅវីតាមីននៅក្នុងខ្ទះធំធំសម្រាប់ចែកចាយដល់ជនភៀសខ្លួនរូហីញ៉ាស្រីក្លៀនរាប់ពាន់នាក់ក្រុមជនរបស់រ៉ូហីញ៉ាកាន់សាសនាអ៊ីស្លាមជាង7សែននាក់បានទៅដល់ប្រទេសបង់ក្លាដេសកាលពីឆ្នាំទៅមិញពីប្រទេសភូមានៅជិតខាងដោយគេចខ្លួនចេញពីអ្វីដែលអង្គការសហប្រជាជាតិហៅថាការបំបត្តិពូជសាសន៍ដោយកងទ័ពរដ្ឋាភិបាលភូមាអញ្ញាធិបភូមាបានបដិសេធការចាប់ប្រកាន់នេះហើយនៅពេលទៅដល់ប្រទេសបង់ក្លាដេសជនភៀសខ្លួនច្រើនអ្នកអស់សង្ឃឹមហើយស្រេកឃ្លានក្រោយពីបានរត់គេចខ្លួនចេញពីការវាយប្រហារដោយកងទ័ពរដ្ឋាភិបាលភូមាលើភូមិរបស់ពួកគេក៏ប៉ុន្តែ79ខែមកហើយក្រុមជនអំបូររ៉ូហីញ៉ាទាំងនេះនៅក្នុងប្រទេសបង់ក្លាដេសនៅតែស្រេកឃ្លានទោះឡាជាក្រុមផ្ដោតជំនួយបានចែកចាយម្ហូបអាហារជាទៀងទាត់ក៏ដោយជាលទ្ធផលគ្រួសារជាច្រើនពឹងពាក់លើម្ហូបអាហារក្តៅក្តៅចែកចាយដោយកន្លែងធ្វើម្ហូបនេះដោយអង្គការផ្ដល់ជំនួយឈ្មោះសកម្មភាពប្រឆាំងនឹងការស្រេកឃ្លាននៅក្នុងទីក្រុងអ៊ូគីយ៉ាក្រុមនេះក៏បានចែកចាយនំប៊ីស្គីតដល់ក្រុមកុមារឲ្យយកទៅផ្ទះនៅក្រៅបរិភោគអាហារហើយដើម្បីជួយផ្ដល់អាហារូបត្ថម្ភឲ្យពួកគេថែមទៀតនៅក្នុងចំណាត់ការមួយដែលមិនធ្លាប់មានធ្វើការពីពេលមុនប្រទេសឥណ្ឌានិងប្រទេសប៉ាគីស្ថាននៅក្នុងទ្វីបអាស៊ីខាងត្បូងដែលមានគ្រាប់បែកប៉ារ៉ាម៉ាណូដូចគ្នាប្រុងប្រៀបចូលរួមជាមួយគ្នានៅក្នុងសមយុទ្ធយុទ្ធារួមគ្នាមួយកាលពីសប្តាហ៍មុនលោកនាមាឡាស៊ីថារ៉ាម៉ាន់រដ្ឋមន្ត្រីក្រសួងការពារប្រទេសនៃប្រទេសឥណ្ឌាបានបញ្ជាក់ថាប្រទេសឥណ្ឌានឹងចូលរួមក្នុងសមយុទ្ធយុទ្ធាប្រឆាំងនឹងភេរវកម្មជាមួយនឹងប្រទេសប៉ាគីស្ថាននេះជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រលើកទី1សម្រាប់ប្រទេសជាតិទាំងពីរនេះដែលត្រូវបែងចែកកាលពីឆ្នាំ1947ក្នុងការចូលរួមក្នុងការវឹកវើងក្នុងសមយុទ្ធនៅក្រោមការឧបត្ថម្ភនៃអង្គការកិច្ចសហប្រតិបត្តិការក្រុងសៀងហៃហៅកាត់ថា SCO ដែលមានប្រទេស8ជាសមាជិកនៅក្នុងតំបន់ជួរភ្នំអ៊ូរ៉ាល់នៃប្រទេសរុស្ស៊ីនៅក្នុងខែសីហាខាងមុខនេះអង្គការ SCO ជាអង្គការខាងសេដ្ឋកិច្ចសន្តិសុខនៅខាងនយោបាយមួយដែលបានត្រូវបង្កើតឡើងនៅក្នុងទីក្រុងសៀងហៃប្រទេសចិនកាលពីឆ្នាំ2001អង្គការនេះមានប្រទេសចិនឥណ្ឌាកាហ្សាក់ស្ថានគីគីស្ថានប៉ាគីស្ថានរុស្ស៊ីតាជីគីស្ថាននិងប្រទេសអ៊ូស្បេគីស្ថានជាសមាជិកពួកអ្នកធ្វើការចរចាអន្តរជាតិបានធ្វើសន្និសីទសន្តិភាពមួយនៅថ្ងៃសុក្រនេះដើម្បីកំណត់ការលុបចោលអង្គការទៀមទាត់បំបាច់រដ្ឋ
ឈ្មោះអ៊ីតាដែលបានធ្វើការប្រយុទ្ធ60ឆ្នាំហើយដើម្បីឲ្យមានរដ្ឋបាសឯករាជ្យមួយនៅក្នុងផ្នែកខាងជើងនៃប្រទេសអេស្ប៉ាញនិងនៅក្នុងផ្នែកខាងត្បូងនៃប្រទេសបារាំងលោកនាយករដ្ឋមន្ត្រីអេស្ប៉ាញ Mariano Rajoy បានកោតសរសើរដល់ពួកជនរងគ្រោះនៃអង្គការទាមទារអំបែករដ្ឋបាសនេះនៅក្នុងសន្ទរកថាដែលលោកបានមានប្រសាសន៍ទៅកាន់សន្និសីទនេះលោករ៉ាជយបានមានប្រសាសន៍ថានៅពេលនេះអង្គការអ៊ីតាបានប្រកាសអំពីការរំលាយខ្លួនឯងចោលជាដំបូងយើងមានការនឹកគិតដល់វិញ្ញាណខណ្ឌនៃជនរងគ្រោះដោយគ្មានការលើកលែងនិងគ្មានការបែងចែកអ្វីឡើយកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋានខ្មែរ .voanews.com ហើយនឹងទស្សនាវីដេអូតាមទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរ